ស្ងាត់ស្ងាត់ពីរអ្នកប្តីប្រពន្ធក៏ប៊ូស្ត្រង់ផាច់ស្ទុះចូលបន្ទប់ផ្អើលអ្នកចិត្តខាងមិនធម្មតាទេពីរអ្នកប្តីប្រពន្ធក៏ប៊ូស្ត្រង់ញ៉ាំមួយកំប៉ុងស្ទុះរួតចូលបន្ទប់ផ្អើលអ្នកចិត្តខាងមកមើលស្មានតែមានរឿងអីតាមពិតពួកគាត់ក៏ប៊ូស្ត្រង់ញ៉ាំត្រូវរង្វាន់ឡានថ្មីខ្លាញ់គោមួយគ្រឿងសោះប្រពន្ធឈ្មោះដួងតារាអាយុ38ឆ្នាំមុខរបរអ្នកលក់ចាប់ហួយនិងប្តីឈ្មោះនុតច័ន្ទអាយុ39ឆ្នាំបច្ចុប្បន្នរស់នៅភូមិព្រៃខ្លាឃុំព្រះនិពានស្រុកកងពិសីខេត្តកំពង់ស្ពឺបងស្រីតារាបានប្រាប់ឲ្យដឹងថារាល់ព្រឹកគាត់តែងតែញ៉ាំប៊ូស្ត្រង់ត្រជាក់ត្រជាក់មួយកំប៉ុងជាប្រចាំដោយឧស្សាហ៍ត្រូវរង្វាន់លុយណាស់រហូតថ្ងៃនេះលៀបសំណាងធំបានត្រូវរង្វាន់ឡានថ្មីខ្លាញ់គោមួយគ្រឿងពេលនោះគ្រាន់តែគោះឃើញរូបឡានភ្លៀមស្ទុះរត់ចូលផ្ទះភ្លៀមពីនិតមើលម្ដងទៀតទើបច្បាស់ថាគាត់ត្រូវរង្វាន់ឡានហើយអរពេកស្រែកផ្អើលអ្នកចិត្តខាងផ្អើលពេញភូមិមកឈរពីពេញមុខផ្ទះជួយអបអរសាទររហូតក្រុមហ៊ុនចុះមកពីនិតក្រវល់កំប៉ុងនិងកំណត់ថ្ងៃប្រគល់រង្វាន់ឡានដល់ផ្ទះនេះបានថាមិនបាច់សន្សំលុយរាប់ឆ្នាំទេឲ្យតែញ៉ាំប៊ូស្ត្រង់ដឹងតែមានឡានថ្មីខ្លាញ់គោជិះប៊ូស្ត្រង់ឆ្ងាញ់ខ្លាំងស្វាងចាស់ហើយមានរង្វាន់ច្រើនជាងគេប៊ូស្ត្រង់ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award ប៊ូស្ត្រង់ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា